បន្ថែមការលក់ក្នុងឆ្នាំ2025OK អ្នកទាំងអស់គ្នាត្រូវតែចាំថាអ្នកលក់ការលក់ប្រកាសជាសំខាន់ឯមែនអត់តែអ្វីដែលសំខាន់លក់គឺការបិទការលក់ really ហើយមានអ្វីដែលសំខាន់លើការបិទការលក់ទៀតគឺការអនុវត្តនឹងឯងអញ្ចឹងអ្នកទាំងអស់គ្នាពេលខ្លះណាគឺយើងប្រឹងចេញ live ប្រឹង promote ប្រឹងធ្វើទីផ្សារគ្រប់បែបយ៉ាងទាំងអស់ក៏ប៉ុន្តែចំណុចចុងក្រោយណាការបិទការលក់គឺយើងបិទអត់បានគឺសំខាន់ខ្លាំងបំផុតមួយយើងបានរៀនពីបុគ្គល A បុគ្គល B ពីតិចនេះក្នុងការបិទការលក់តែហេតុអីបិទការលក់អត់បានដោយសារយើងនៅស្ទើរក្នុងការអនុវត្តធ្វើមួយថ្ងៃពីរថ្ងៃឈប់មួយថ្ងៃពីរថ្ងៃឈប់មួយថ្ងៃពីរថ្ងៃឈប់អញ្ចឹងហើយធ្វើឲ្យចំណុចហ្នឹងណាធ្វើឲ្យយើងហត់ខ្លាំងធ្វើឲ្យយើងពិបាកខ្លាំងធ្វើឲ្យយើងនឿយខ្លាំងអញ្ចឹងអ្នកទាំងអស់គ្នាសូមចែករំលែកចំណុចទី1អ្នកទាំងអស់គ្នាត្រូវតែចូលទៅអង្គុយនៅក្នុងបេះដូងអតិថិជនសិនឧទាហរណ៍អឺទូរស័ព្ទពីរគ្រឿងទូរស័ព្ទ A ទូរស័ព្ទ B ឧទាហរណ៍ឯណាអញ្ចឹងឧទាហរណ៍ថាគ្រូយន្ធីស្រឡាញ់ទូរស័ព្ទ A អញ្ចឹងគ្រូយន្ធីចង់បានទូរស័ព្ទ A មកក្នុងបេះដូងគ្រូយន្ធីហើយ really អញ្ចឹងពេលដែលគេឲ្យជ្រើសរើសគឺគ្រូយន្ធីយក A បណ្ដោយដូចគ្នាអ្នកលក់គឺមានច្រើនខ្លាំងណាស់តែអតិថិជនតែងតែជ្រើសរើសយកអ្នកលក់ណាដែលគាត់ពេញចិត្តគាត់ចូលចិត្តអីអញ្ចឹងទៅអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែអង្គុយនៅក្នុងអតិបេះដូងអតិថិជនសិនតែបើវងកញ្ចក់មុននឹងអង្គុយចំទៅក្នុងបេះដូងអតិថិជនបានណាចំណុចទី1អ្នកត្រូវតែធ្វើជាអ្នកលក់អង្គុយនៅក្នុងបេះដូងខ្លួនឯងសិនបើសិនជាអ្នកលក់អត់ពេញចិត្តខ្លួនឯងអត់ពេញចិត្តឈ្មោះជាអ្នកលក់អត់ស្រឡាញ់ខ្លួនឯងដែលជាអ្នកលក់អញ្ចឹងអ្នកទាំងអស់គ្នាទៅបិទការលក់មិនបានបិទអត់បានទេអញ្ចឹងទៅមើលបុគ្គលដែលបកកែបិទការលក់គឺគេពេញចិត្តខ្លួនឯងគេស្រឡាញ់ខ្លួនឯងមុនសិនគេអង្គុយនៅក្នុងបេះដូងខ្លួនឯងមុនសិនចំណុចទី2គេពេញចិត្តនៅផលិតផលដែលគេកាន់ឧទាហរណ៍ថា Pili Cream គេស្រឡាញ់ Pili Cream គេស្រឡាញ់តម្លៃ Pili Cream អញ្ចឹងពេលដែលគេស្រឡាញ់ខ្លួនឯងអង្គុយក្នុងបេះដូងខ្លួនឯងហើយគេទៅបន្តអង្គុយនៅក្នុងបេះដូងរបស់ផលិតផលទៀត really ពេញចិត្តនៅអ្វីដែលផលិតផលមានមកថាគុណភាពនិងតម្លៃគេពេញចិត្តហើយអញ្ចឹងអំឡុងពេលដែលគេពេញចិត្តហើយគេត្រូវតែចូលទៅបន្តទៀតអង្គុយនៅក្នុងបេះដូងអតិថិជនអញ្ចឹងពេលហ្នឹងគឺជាចំណុចដែលសំខាន់ចំណុចទី2ដែលគ្រូយន្ធីចង់ចែករំលែកអ្នកទាំងអស់គ្នាត្រូវតែជាអ្នកលក់ម្នាក់មិនមែនបិទការលក់ដោយប្រើអារម្មណ៍ខ្វះខាតទៅបិទតែប្រើអារម្មណ៍ស្ដុកស្ដំទៅបិទឧទាហរណ៍អឺ Pili Cream គឺជាផលិតផលមួយដ៏អស្ចារ្យខ្លាំងបំផុតដែលជួយព្យាបាលរាល់បញ្ហាផ្ទៃមុខមុនជាប់អាចរយស្ដើងសរសៃក្រហមនៅក្នុងប្រអប់តែមួយជាពិសេសប្រើតែសំណាក់3ថ្ងៃផ្លែ7ថ្ងៃឃើញផលអញ្ចឹងអំឡុងពេលដែលគ្រូយន្ធីដឹងហើយថា Pili Cream មានអត្ថប្រយោជន៍បែបណាបែបណាបែបណាអញ្ចឹងណាតែពេលដែលគ្រូយន្ធីបិទឧទាហរណ៍ថា20ដុល្លារជាតម្លៃរបស់ Pili Cream គ្រូយន្ធីបិទអត់បានតែបុគ្គលមួយទៀតគេបិទបានដោយសារគេលក់ដូចគ្នាធ្វើទីផ្សារគ្រប់បែបយ៉ាងទាំងអស់ដូចគ្នាក៏ប៉ុន្តែអត្រានៃការបិទការលក់អត់បានដោយសារគេគ្រូយន្ធីបិទការលក់20ដុល្លារបានដោយសារនៅក្នុងចិត្តសំនឹកឬអារម្មណ៍របស់គ្រូយន្ធីឬចិត្តសំនឹករបស់គ្រូយន្ធីគឺអត់លុយទេអញ្ចឹងអំឡុងពេលដែលនៅក្នុងនឹងវាអត់មានលុយស្មើ20ដុល្លារឬខ្វះខាតមានលុយក្រោម20ដុល្លារទៀតបានន័យថាគ្រូយន្ធីអត់អាចស្រូបលុយចូលមកក្នុងជីវិតបានទេតែបុគ្គលម្នាក់ទៀតគឺគេមានស្ដុកស្ដំគេមានអារម្មណ៍ស្ដុកស្ដំក្នុងការស្រូបគឺគេស្រូបបានឧទាហរណ៍បុគ្គលដែលជាអ្នកមានលុយរាប់ពាន់រាប់ម៉ឺនរាប់សែនរាប់លានដុល្លារតែគេមកអង្គុយសំណោះសោកស្ដាយជាមួយនឹងលុយ20ដុល្លារហ្នឹងអត់ទេគេនឹងបិទភ្លឹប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 បិទការលក់ហើយគេដឹងតែម្នាក់នឹងយកតែបើយើងវិញបិទការលក់ដែរអារម្មណ៍ថានៅក្នុងចិត្តយើងអត់មានលុយស្មើ20ដុល្លារឬអត់មានលុយប្រោយបិទការលក់20ដុល្លារបិទអត់បានទេអញ្ចឹងអ្នកទាំងអស់គ្នានឹងមានអារម្មណ៍ថាហេយហេតុអីគេបិទបានខ្ញុំបិទអត់បានហើយអត្រានៃការស្រូបអត់បានទៀតចឹងថាការបិទការលក់គឺសំខាន់អារម្មណ៍គឺសំខាន់ខ្លាំងបំផុតចឹងអ្នកទាំងអស់គ្នាពីចំណុចនេះដែលគ្រូយន្ធីចង់ចែករំលែកណោះហើយពីចំណុចនេះក៏អាចបន្ថែមការលក់បានទ្វេដងដោយក្តីស្រឡាញ់